បាត់ឡមើតំណែងឆ្លងដែនកិច្ចពន្ធតាមច្រករបៀងក្រមការខុបខិតពីឈ្មួញនិងមន្ត្រីសមត្ថកិច្ចការពារព្រំដែន ស្លាកក្រែនវីយូជាជាក់លើទេពកសាសបទធីតារបស់អស់លោកអ្នកច្រករបៀងពីឈ្មោះច្រកទួលស្តីច្រកដូនតីហើយច្រកចំការម្ទេសដោយមានការបើកដៃពីសំណាក់សមត្ថកិច្ចណាខ្លះទើបបណ្ដៃបណ្ដោយឲ្យឈ្មោះនាំតំណែងកិច្ចពន្ធទាំងយប់ទាំងថ្ងៃយ៉ាងសកម្មដោយច្រកនេះក្រោមការគ្រប់គ្រងរបស់លោកសួនសាមេនដែលជានាយប៉ុស្តិ៍នគរបាលការពារព្រំដែនទួលស្តីនិងលោកគីផេងគ្រប់គ្រងច្រករបៀងដូនតីហើយចំការម្ទេសបានកំពុងរក្សាភាពស្ងៀមស្
ើងថាការនាំបារីឆ្លងដែនលោកមិនបារម្ភអំពីបញ្ហាអ្វីនោះទេព្រោះបានបង់លុយឲ្យខាងខេត្តសមត្ថកិច្ចការពារព្រំដែនគ្រប់ស្ថាប័នហើយរាប់តាមចំនួនបិចបើទោះបីជាបារីប្រភេទអ្វីក៏ដោយដេប៉ូជាច្រើនកន្លែងដែលត្រៀមនាំបារីឆ្លងដែនទៅប្រទេសវៀតណាមបានលើកឡើងប្រហាក់ប្រហែលគ្នាថាដោយលោកសូមមិនឲ្យថតសម្លេងក៏ដូចជាមិនបញ្ជាក់ពីតម្លៃដែលបង់ឲ្យសមត្ថកិច្ចនោះទេប្រភេទទំនិញបារីជាច្រើនមុខស្រាបៀស្ករសគ្រឿងក្រអូបដោយរថយន្តផ្លុងវៀតណាមចេញចូលជាដើមដោយក្រុមឈ្មួញដាក់ដេប៉ូពីខាងលើប៉ុស្តិ៍រហូតដល់ខ្សែក្រវ៉ាត់ព្រំដែនទាំងពីរច្រកជុំវិញករណីបត់ឆ្លងដែនខាងលើអង្គភាព TNM ក៏បានសុំការពន្យល់ពីលោកសួនសាមែននៃប៉ុស្តិ៍នគរបាលការពារព្រំដែនដែលយើងហៅថាសមត្ថកិច្ចយុទ្ធធរព្រំដែនតាមរយៈទូរស័ព្ទមិនមានការបកស្រាយឡើយគ្រាន់តែបានចូលមើលតែប៉ុណ្ណោះចំពោះលោកគីផេងមិនមានលេខទូរស័ព្ទរីឯប្រធានវិរៈសេនាតូចនគរបាលការពារព្រំដែនស្វាយរៀងបានជ្រាបករណីនេះដែរឬមួយយ៉ាងណានោះទេដោយធ្វើការឡាយមួយដងរួចទៅហើយព្រមទាំងប្រធានខ2និងខ3ខាងយោធាក៏ដូចគ្នាផងដែរអង្គភាពយើងខ្ញុំសូមធ្វើការសំណូមពរដល់លោកឧត្តមថ្នៃត្រីពេជ្រវិរៈស្នងការនគរបាលខេត្តស្វាយរៀងមេតាបង្កើតគណៈកម្មការចុះពិនិត្យដល់មន្ត្រីជុំវិញនិងករណីទំនិញកិច្ចពន្ធឆ្លងដែនតាមច្រករបៀងនេះផងទៀតដើម្បីអនុវត្តឲ្យស្របតាមសេចក្តីណែនាំស្តីពីការបង្កើតប្រសិទ្ធភាពក្នុងការទប់ស្កាត់និងការបង្ក្រាបអំពើរត់គេចពន្ធបទបញ្ជាលេខចុះថ្ងៃទី7ខែមិថុនាឆ្នាំ2022របស់ប្រមុខរដ្ឋាភិបាលកម្ពុជាស្តីពីវិធានការបង្កើតប្រសិទ្ធភាពក្នុងការទប់ស្កាត់និងការបង្ក្រាបអំពើរត់គេចពន្ធយោងសេចក្តីសម្រេចចុះថ្ងៃទី15ខែកក្កដាឆ្នាំ2022របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុស្តីពីការបង្កើនគណៈកម្មការអន្តរក្រសួងអនុវត្តនៅបទបញ្ជាលេខ01បប Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកមកចុះឈ្មោះនៅសាលារៀន TNMV. សាលារៀន TNMV មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNMV មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកមកចុះឈ្មោះចូលរៀននៅសាលារៀន TNMV គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ